បាទខ្ញុំសូមជំរាបសួរដល់បងប្អូនទាំងអស់គ្នាក្នុងប្រគុណព្រះអម្ចាស់ព្រះយេស៊ូវបាទហើយមេរៀនថ្ងៃនេះដែលខ្ញុំលើកឡើងនេះគឺមានចំណងជើងថាសេរីភាពក្នុងអន្លង់ទេសភាពហើយកំពុងដែលខ្ញុំនិយាយចំពោះបងប្អូននេះបាទកំពុងតែអធិប្បាយនេះបងប្អូនណាមេរៀននេះហេតុការណ៍ដូចក្នុងមេរៀនដែលខ្ញុំហៀបនឹងនិយាយហ្នឹងកំពុងតែកើតឡើងចំពោះខ្ញុំហើយនឹងក្រុមគ្រួសារដូច្នេះព្រះបន្ទូលដែលសម្ដែងក្នុងពេលនេះកំពុងធ្វើសកម្មភាពយ៉ាងរស់រវើកដោយទ្រង់យកយករូបខ្ញុំធ្វើជារូបអង្គរបស់ទ្រង់ផ្ទាល់បាទអស់រយៈពេលជាង90ថ្ងៃហើយមកដល់ថ្ងៃនេះបងប្អូនណាហើយពួកយើងដើរដល់ដំណាក់កាលលូតលាស់មួយកម្រិតយ៉ាងធំបាទបងប្អូនម្នាក់ដែលបានទទួលការលូតលាស់លើសជាងថ្ងៃដែលបងប្អូនចូលរួមលើកដៃទីអរគុណបាទបាវចនានិស្សិតសងលួងចំនួនទី3នេះគឺឆ្កែព្រៃនៅជាមួយកូនជាមហើយខ្ញុំបញ្យលបងប្អូនឲ្យបានពិស្ដារនៅក្នុងមេរៀននេះបាទសូមស្រែកជ័យគោះអបអរសាទរបាវចនានៅចំនួន1បាទអរគុណបងនិស្សិតសងលួងចំនួនទី3បងប្អូនស្រែកថាឆ្កែព្រៃនៅជាមួយកូនជាមម្ដងទៀតនិស្សិតសងលួងចំនួនទី3បាទនិស្សិតគ្រប់រូបសុទ្ធតែបានឡើងថ្នាក់មកកម្រិតធំហើយការឡើងថ្នាក់នេះមានជាអាចដែរអ្នកខ្លះបងប្អូនខ្លះក៏ដែលស្គាល់ស្អីដែលហៅអ៊ីនធឺណិតទេឥឡូវស្គាល់ហើយស្គាល់មួយទៀតបងប្អូនខ្លះក៏មិនដែលស្គាល់ស្អីហៅ Wi-Fi ដែរក៏ប៉ុន្តែថ្ងៃនេះក៏ស្គាល់ដែរបងប្អូនខ្លះក៏អត់ស្គាល់ប្រព័ន្ធ Zoom ដែរហើយថ្ងៃនេះក៏ស្គាល់ប្រព័ន្ធ Zoom នេះបងប្អូនបានឡើងមកកម្រិតធំមានបងប្អូនខ្លះក៏ឡើងមកកម្រិតទៀតដែរចូលរៀន Zoom គេដែរប៉ុន្តែឡើងអង្គុយក្រៅថ្នាក់គេរៀនទៀតចប់បាត់អញនៅណាគេទេណាអរគុណផងបាទដូច្នេះនេះជារឿងមួយដែលបងប្អូនខ្លះក៏ធ្លាប់ជួបប្រទះกันខ្លះក៏អង្គុយណាខំអង្គុយទៅអង្គុយរៀនដែលស្អីដែលចាំគេហៅឲ្យចូល Zoom បាទដល់ចប់ថាខ្ញុំអត់ឃើញណាហៅផងអរគុណផងបាទមនុស្សភាគច្រើនបងប្អូនជាពិសេសពួកយើងទាំងអស់គ្នាដែលចូលរៀននៅទីនេះបាទមិនដែលដឹងថាពីដើមដឹងដឹងខុសត្រូវដើមជីវិតនេះវាខុសគ្នាមិនអត់ដឹងទេហើយតាំងពីជឿព្រះយេស៊ូវមកនាំគ្នាប្រឹងប្រែងតែចេះកុំកាន់ស្នាក់ខំតែកាន់សាសនាយេស៊ូវមិនដែលមានភាពស្និទ្ធស្នាលជាមួយព្រះអង្គម្ដងសោះណាបងប្អូនណាហើយមួយថ្ងៃថ្ងៃគិតថាអញរួចពីបាបហើយអញរួចពីបាបហើយបានទៅឋានសួគ៌ការពិតមិនដឹងខ្លួនឯងសោះថានៅឃ្លាតចាកពីព្រះម្ចាស់ព្រះយេស៊ូវជារៀងរហូតហើយបានឃ្លាតចាកពីព្រោះតាំងពីស្នំនេះស្ងប់ថ្ងៃទៅណាអត់ដែលស្គាល់ព្រះអង្គផងហ្នឹងអរគុណផងបាទពេលនេះបានទទួលភាពស្និទ្ធស្នាលពីទ្រង់ហើយហើយខ្លះក៏ហ៊ានរហូតធ្វើកិច្ចបូជាថ្វាយចិត្តជ្រះថ្លាជាកម្លាំងកាយពេលវេលាទេពកោសលព្រមទាំងថវិកាចូលបម្រើព្រះម្ចាស់ព្រះយេស៊ូវជាមួយនឹងសង្ឃលួងហ្នឹងដោះមនុស្សរស់នៅក្រោមទិសភាពផ្សេងផ្សេងដែលដែលជាជាជានឹមជាអញ្ជាក់ដែលគុកឥតអញ្ចឹងហ្នឹងជាច្រើនប្រការបាទហើយបងប្អូនភាគច្រើនបានឆ្លងកាត់ហើយដល់ថ្ងៃនេះឆ្លងកាត់ទិសភាពច្រើនណាស់មានឧទាហរណ៍ដូចជាទិសភាពអវិជ្ជាព្រះបន្ទូលឃើញអានអសរក្នុងព្រះបន្ទូលប៉ុន្តែមិនដឹងព្រះយេស៊ូវនៅណាទេភាពទស្សភាពខ្លីភ័យខ្លាចទស្សភាពកនុំគុំគួនចងកនុំគ្នាបាទទាំងអស់នេះសុទ្ធតែជាគុកឥតជញ្ជាំងជាច្រើនស្កាត់មែនទេមែនបាទដូច្នេះវិញ្ញាបនបត្រមួយសន្លឹកដែលបងប្អូនទៀបទៅទីទៀតទទួលនេះលោកអ្នកយកញើសយកឈាមយកក្តីក្លាហានទៅបដូរទៅបានលោកអ្នកទទួលបានសេរីភាពគឺមិនមែនគ្រាន់តែទទួលក្រដាសស្នាមមួយសន្លឹកហ្នឹងដឹងថាសាលានឹងមកពីអាមេរិកបាទទៅកាន់អត់ប្រយោជន៍ទេបងប្អូនហ្នឹងអត់ប្រយោជន៍ទេបាទបងប្អូនមានសេរីភាពបានវិញ្ញាបនបត្របងប្អូនទៅកាន់វាមានសេរីភាពបាទក្នុងន័យនេះនិស្សិតគ្រប់អង្គទទួលបានសេរីភាពក្នុងអន្លង់ទេសភាពហើយសេរីភាពប្រភេទនេះទើបមានតម្លៃបងប្អូននគរព្រះក៏មានរឿងទេសភាពប្រភេទនេះដូចគ្នាដែរក្នុងរាជនគរព្រះមានមនុស្សរស់នៅក្រោមទេសភាពកាន់សាសនាដើមដឹងខុសត្រូវហើយនឹងមនុស្សរស់នៅក្រោមម្លប់ដ៏ត្រជាក់នៃដើមជីវិតទទួលបានភាពស្និទ្ធស្នាលយ៉ាងផ្អែមល្ហែមជាមួយព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយប្រភពនៃនគរព្រះគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទត្បិតហោរាអេសាយលោកមានប្រសាសន៍នៅក្នុងលោកកត់ត្រាទុកនៅក្នុងជំពូក11ខ1ដល់ខ5សម្ដែងថាមានលំពងមួយនឹងដុះចេញពីគល់របស់អេសាយហើយមែកមួយដែលចេញពីឫសគាត់នឹងកើតមានផលផ្លែព្រះវិញ្ញាណនៃព្រះយេហូវ៉ានឹងសន្ធិដ្ឋនៅលើអ្នកនោះគឺជាព្រះវិញ្ញាណនៃប្រាជ្ញានិងយោបល់ជាព្រះវិញ្ញាណនៃគំនិតវៀងវៃនិងឫទ្ធានុភាព ជាវិញ្ញាណជាព្រះវិញ្ញាណនៃសេចក្តីចេះដឹងនិងសេចក្តីកោតខ្លាចចំពោះព្រះអ្នកនោះនឹងវៃរហ័សចំពោះសេចក្តីកោតខ្លាចព្រះយេហូវ៉ាហើយនឹងជំនុំជម្រះមិនមែនតាមភ្នែកមើលឃើញឬសម្រេចសេចក្តីតាមតែជាស្ដាប់ឮនោះឡើយគឺនឹងជំនុំជម្រះពួកតលក្រដោយសេចក្តីសុចរិតហើយសម្រេចសេចក្តីមនុស្សរៀបសារនៅផែនដីដោយសេចក្តីទៀងត្រង់ក៏នឹងវាយផែនដីដោយរំពាត់នៃមាត់ខ្លួនព្រមទាំងប្រហារជីវិតមនុស្សដែលប្រព្រឹត្តអាក្រក់ដោយខ្យល់ដង្ហើមពីបបោមាត់ផងសេចក្តីសុចរិតនឹងបានជាខ្សែក្រវ៉ាត់ចង្កេះរបស់អ្នកនោះហើយសេចក្តីស្មោះត្រង់ជាខ្សែក្រវ៉ាត់កម្លាំងផងនេះជាឫសគល់នៃរាជនគរព្រះគឺតាំងនៅលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទបាទក៏ប៉ុន្តែមានអត្តសញ្ញាណនៃរាជនគរព្រះទៅទៀតអត្តសញ្ញាណគឺស្ថិតនៅលើអីលោកអេសាយតដែលហ្នឹងលោកសរសេរនៅក្នុងគជំពូក11បាទខ5ខ6តទៅនៅគ្រានោះឆ្កែព្រៃនៅជាមួយនឹងកូនចៀមខ្លារខិននឹងដេកនៅជាមួយនឹងកូនពពែកូនគោនិងសឹងស្ទាវព្រមទាំងសត្វបំពន់យ៉ាងធាត់នៅជាមួយគ្នាហើយក្មេងតូចតូចជាអ្នកគង្វាលវាខ7គោញីនិងខ្លាឃ្មុំរកស៊ីជាមួយគ្នាហើយកូនវានឹងដេកនៅជាមួយដែរឯសឹងនឹងស៊ីចម្បើងដោយសត្វគោកូនមនុស្សដែលនៅបៅដោះនឹងលេងនៅត្រង់មាត់ពោះហនុមានហើយក្មេងលែងបៅដោះហ្នឹងលូកដៃចូលទៅក្នុងពោះវែកបានហើយវាដល់គ្នានឹងមិនធ្វើទុកបំផ្លាញគ្នានៅគ្រប់លើភ្នំបរិសុទ្ធរបស់អញត្បិតគ្រប់ទាំងអស់អញបិទគ្រប់ទាំងអស់នឹងស្គាល់ព្រះយេហូវ៉ានៅពេញពាសលើផែនដីដូចជាទឹកពេញពាសនៅក្នុងសមុទ្រដែរបាទសូមកត់ចំណាំនៅក្នុងខកពីខាងលើនេះមានសត្វពីរប្រភេទសត្វព្រៃសត្វស្រុកបាទសត្វព្រៃតំណាងឲ្យទេសភាពបង្កឡើងដោយមនុស្សសាច់ឈាមបង្កប់ខ្លួននៅក្នុងក្រុមជំនុំឯសត្វត្រុកជាតំណាងសេរីភាពរបស់មនុស្សមានសេរីភាពស្និទ្ធស្នាលជាមួយព្រះអម្ចាស់យេស៊ូវគ្រីស្ទបាទហើយរឿងក្រុមជំនុំមានទេសភាពលូតលាស់លាយឡំជាមួយសេរីភាពហ្នឹងតាំងពីកាលចំនួនព្រះយេស៊ូវទ្រង់យាងមកគង់ក្នុងរូបកាយនៅលើផែនដីយើងម្លេះបាទបងមានបន្ទូលក្នុងពាក្យបដូចមួយក្នុងត្រង់ម៉ាថាយ13ថាមានតកែម្នាក់លោកធ្វើស្រែធ្វើដីចកានៅបានល្អដីស្រែហ្នឹងបាទហើយគាត់យក ព្រោះស្រូវល្អទៅក្នុងស្រូវពូជស្រូវល្អទៅព្រោះនៅក្នុងស្រែនោះលុះដល់វាដុះដល់ឃើញមានសង្ហែមកជាមួយដែរបាទកូនឆ្លោះសួរថាតកែតើចង់ឲ្យខ្ញុំពួកខ្ញុំទៅដកចោលហើយម៉េចតកែឆ្លើយត្រឡប់ទៅវិញក្នុងម៉ាថាយ13 29 30ណែកុំវៃគេលើដកសង្ហែទៅណាស្រូវសលីវាលងលឿងអស់ទៅទុកឲ្យដុះជាមួយគ្នាដរាបដល់ពេលជ្រោតចាំដល់ពេលដូវច្មោតណាអញនឹងប្រាប់ពួកជ្រូតថាម៉េចដបងជ្រូតសង្ហែសិនមកហើយចងកដាប់ទុកយកដុតហើយស្រូវសលីទៅណាប្រមូលដាក់ចរុកអញទៅដូច្នេះបងប្អូននេះជារឿងមួយដែលមិនឲ្យព្រះអង្គមិនឲ្យដកចោលទេក្នុងរាជរបស់ព្រះអង្គនោះបាទដូច្នេះវាមានបើនាំឲ្យយើងបានឃើញថារជ្ជកាលរបស់នគរព្រះណាមានពីរយុគខុសគ្នាយុគមួយហៅថាយុគរជ្ជកាលអស់កាលខាងមុខហើយមួយទៀតរជ្ជកាលអស់កាលក្នុងពេលបច្ចុប្បន្នបាទរជ្ជកាលនៅពេលខាងមុខគឺរាជព្រះម្ចាស់យេស៊ូវគ្រីស្ទពីទ្រង់សោយរាជផ្ទាល់លើលោកយកសន្និវាយើងនេះរាជនោះស្ថិតនៅក្នុងមហានគរមួយហៅថាមហានគរនីលភាពនៅក្នុងរាជមហានគរនីលភាពស្ថានភាពជីវិតមនុស្សមានពរនាដោយព្រះបន្ទូលសម្ដែងខាងលើថាឆ្កែព្រៃវានៅជាមួយកូនចៀមខ្លារខិនវាដេកនៅជាមួយកូនពពែសឹងស្ទាវកូនគោសត្វបំពន់សំទោសយ៉ាងធាត់រស់នៅជាមួយគ្នាកុមារាកុមារីជាអ្នកគង្វាលសត្វព្រៃសត្វស្រុកទាំងនោះគូញីនិងខ្លាឃ្មុំរស់ស៊ីជាមួយគ្នាកូនកូនវាក៏លេងជាមួយគ្នាដែរសត្វសឹងបងប្អូនវាចេះស៊ីចម្បើងដូចគោហើយកូននៅបៅលេងដោះឡើយណាចេះទៅលេងរត់ពូរុនពូហនុមានហ្នឹងហើយក្មេងដែលលេងបៅដងលូកដៃចូលក្នុងរោងពូវែកក៏បានបងប្អូនរជ្ជកាលខាងមុខកើតឡើងនៅគ្រាអនាគតពេលព្រះម្ចាស់ព្រះយេស៊ូវទ្រង់យាងមកតាំងរាជទ្រង់អស់កាលជានិច្ចនៅលើលោកសន្និវាសទាំងមូលនេះតែមុនដល់ពេលនោះយើងទាំងអស់គ្នាទៅរស់នៅក្នុងរជ្ជកាលមួយទៀតហើយរជ្ជកាលព្រះគ្រីស្ទក្នុងពេលបច្ចុប្បន្នយើងនេះបាទរជ្ជកាលក្នុងពេលបច្ចុប្បន្ននេះដែលយើងសិក្សានៅក្នុងពេលនេះហើយយើងនេះយើងត្រូវនិយាយជាមួយគ្នាទៅដោះស្រាយជាមួយគ្នារឿងរ៉ាវជាមួយគ្នាបាទពេលនេះសម្ដៅទៅរាជអស់កាលនៅក្នុងពេលបច្ចុប្បន្នគឺរាជព្រះម្ចាស់ព្រះយេស៊ូវក្នុងលោកយើងសប្តាហ៍ថ្ងៃនេះរាជព្រះម្ចាស់ព្រះយេស៊ូវនៅពេលបច្ចុប្បន្ននេះក្រុមគ្រប់គ្រងតាមរយៈរាជក្រុមជំនុំរបស់ព្រះអង្គហើយក្រុមជំនុំរបស់ព្រះអង្គគ្រប់ចំនួនសុទ្ធតែមានលទ្ធភាពអាចទទួលបានសេរីភាពក្នុងអន្លង់សេរីភាពជារបស់មនុស្សខាងសាច់ឈាមនឹងឯងទេសភាពរបស់មនុស្សសាច់ឈាមរស់នៅក្នុងក្រុមជំនុំតំណាងដោយសារអីនៅក្នុងក្រុមជំនុំមានខ្លាព្រៃមានខ្លារខិនមានសឹងស្ទាវមានសឹងពេញខ្មុំសឹងកន្លោះឬសឹងខ្លាខ្មុំពស់ហនុមានពស់វែកគ្រប់ប្រភេទនិយាយដល់ត្រង់នេះសូមសួរបន្តិចបងប្អូនណា សួរបន្តិចបានទេបាទតើធ្លាប់ជួបប្រទះឆ្កែព្រៃខ្លារខិនសឹងស្ទាវសឹងពេញវ័យសឹងខ្លាឃ្មុំពស់វែកនៅក្នុងក្រុមជំនុំខ្លះសប្តាហ៍ដែរទេដែលឃើញទេបងប្អូនពិតជាមានបងប្អូនបាទទោះបីយ៉ាងនោះក៏ដោយអ្នកជឿគ្រប់រូបអាចមានសេរីភាពពេញលេញក្នុងអន្លង់សេរីភាពក្នុងអន្លង់ទេសភាពរបស់មនុស្សសាច់ឈាមហ្នឹងហើយសេរីភាពរបស់អ្នកជឿក្នុងក្រុមជំនុំតំណាងកូនជាមកូនពពែកូនគោសត្វបំពន់យ៉ាងថត់គូញីកូនកូនវាគូញីគូឈ្មោលពេញវ័យកូនមនុស្សបៅដោះកុមារាយកុមារីក្រពុកពុនដៃកុមារីកុមារីកុមារាកុមារីជាអ្នកកងវិលសត្វព្រៃសត្វស្រុកនិងក្រុមគ្រួសាររបស់គេបាទនេះជារឿងមួយដែលចង់បងប្អូនអរគ្នាបាទជ្រាបអំពីដំណើរនេះបាទហើយក្រុមជំនុំបច្ចុប្បន្ននិងក្រុមជំនុំអស់កាលក៏ខុសគ្នាទីដែរណាបងប្អូនហើយព្រះអង្គវាស់នៅក្នុងខ9បាទបើសិនជាក្នុងអេសាយ11ខ9នឹងឯងថាវារាល់គ្នានឹងជាក្រុមជំនុំដែលអស់កាលជានិច្ចខាងមុខណាគឺអញ្ចឹងបាទវារាល់គ្នានឹងមិនធ្វើទុកបំផ្លាញគ្នានៅត្រង់នៅលើគ្រប់លើភ្នំបរិសុទ្ធរបស់អញបិទគ្រប់ទាំងអស់នឹងស្គាល់ព្រះយេហូវ៉ានៅពីពេញលើផែនដីជាទឹកនៅពេញពីនៅក្នុងសមុទ្រដែរបាទចុះក្រុមជំនុំបច្ចុប្បន្នយ៉ាងម៉េចវិញក្រុមជំនុំបច្ចុប្បន្នយកខ9នឹងមកហើយមើលទៅវីលីឡំគ្នាចេះវារកគ្នាខ្លះចេះជួយគ្នាដែរខ្លះជួយខាងអាក្រក់ខ្លះជួយខាងល្អជួយខាងល្អគេចេះឧបត្ថម្ភគ្នាអធិដ្ឋានឲ្យគ្នាជំរុញទឹកចិត្តគ្នាជួយខាងអាក្រក់ប្រវាស់ដៃគ្នាពេលអូនឧបត្ថម្ភមកខ្ចីក្រុមជំនុំទៅស្ដាក់គ្នាយកទៅទៅសិនទៅឲ្យគេមើលសិនហើយរបស់ខ្ញុំខ្ញុំទៅវាស់ទៅប្រវាស់ដៃគ្នារបស់ពួកនឹងជួយខូចដែរខ្លះធ្វើទុកបុកម្នេញគ្នាហើយខ្លះបំផ្លិចបំផ្លាញគ្នានៅណានៅលើភ្នំបរិសុទ្ធរបស់ព្រះក្នុងព្រះនាមអីព្រះនាមព្រះយេស៊ូវគ្រីស្ទយកព្រះនាមព្រះយេស៊ូវគ្រីស្ទវាយគ្នាព្រងអរគុណផងបាទក្រុមជំនុំបច្ចុប្បន្នមានសេរីភាពក្នុងលងសេរីភាពបាទ5ប៉ុណ្ណឹងថាទោះយ៉ាងនោះក៏ដោយក៏មានពួកជំនុំនៅក្នុងដែលមានសេរីភាពដែរសូមពិចារណាពីស្ថានភាពក្នុងក្រុមជំនុំទាំង7ក្នុងគម្ពីរវិវរណៈព្រះម្ចាស់ទ្រង់បានមានបន្ទូលយ៉ាងដូចនេះក្នុងគម្ពីរវិវរណៈចំពោះ2ខ1ថាចូលសរសេរផ្ញើទៅទេវតានៃពួកជំនុំរបស់ព្រះអង្គដែលកាន់ផ្កាយទាំង7នៅព្រះស្ដាំហើយយើងនៅកណ្ដាលជើងចង្គៀងមាសទាំង7នោះទ្រង់មានបន្ទូលសេចក្តីធានាថាក្រុមជំនុំអេភេសូចំពោះ2ខ2ដល់ខ4អញស្គាល់ការដែលឯងធ្វើសេចក្តីនឿយហត់សេចក្តីហត់អត់ធ្មត់ក៏ដឹងថាឯងទ្រាំនឹងមនុស្សអាក្រក់ឥតណាយចិត្តចំពោះឈ្មោះអញឡើយក៏ប៉ុន្តែម៉េចព្រះអង្គទាស់ទាស់ចិត្តមួយគឺយ៉ាងណាមួយក្រុមជំនុំនឹងពូ2ខ4អញប្រកាន់រឿងដែលអញបានបោះបង់ចោលសេចក្តីស្រឡាញ់ដើមចេញក្រុមជំនុំអេភេសូបាត់បង់សេចក្តីស្រឡាញ់ដើមនេះបងប្អូនហើយពួកជំនុំក្នុងស្មើណាខចំពោះ2ខ9អញស្គាល់សេចក្តីទុក្ខលំបាកសេចក្តីកំសត់និងការប្រមាថរបស់ពួកជំនុំរបស់ពួកជំនុំអរិយសាតាំងហើយក៏ប៉ុន្តែអញទើសចិត្តនឹងឯងមួយកណាឯងនៅប្រកាន់នៅខ្លួនឯងជាអ្នកមានអត់ព្រមទទួលស្គាល់ខ្លួនឯងកំពុងជួបប្រទះគ្រោះថ្នាក់ទេដឹងថាមានអរិយសាតាំងដឹងតែមានអស់ក៏ប៉ុន្តែអត់ព្រមថាខ្លួនឯងខ្វះខាតទេគិតថាអញបានល្អហើយអញក្រុមជំនុំអញល្អជាងគេល្អជាមួយល្អមួយបាទក្រុមជំនុំពើកាម៉ូសអញស្គាល់ទីលំនៅរបស់ឯងរាល់គ្នាជាកន្លែងដែលមានបលាំងរបស់អរិយសាតាំងអញស្គាល់ឯងរាល់គ្នាជាអ្នកកាន់ខ្ជាប់តាមឈ្មោះអញមិនបានលះចោលជំនឿចំពោះអញសោះប៉ុន្តែខ14ខ2ប៉ុន្តែអញប្រកាន់សេចក្តីទីនឹងឯងប្រកាន់ថាថងណាឯងកាន់តាមសេចក្តីបង្រៀនរបស់បាឡាមបំភ្លេចបំផ្លាញរាជរបស់អញដោយប្រើវិធីធម៌តិចអរគុណផងបាទហើយដល់ក្រុមជំនុំមួយទៀតឈ្មោះក្រុមជំនុំទាធិរាតែព្រះអង្គឃើញអីទីនោះអញស្គាល់ការដែលឯងធ្វើសេចក្តីស្រឡាញ់សន្តានចិត្តចេះជួយគ្នាមានជំនឿនិងសេចក្តីអត់ធ្មត់របស់ឯងតែអញប្រកាន់នឹងឯងថងណាต้องបណ្ដោយឲ្យស្ត្រីម្នាក់ណោះឈ្មោះយេសេបែលនាំឯងទៅប្រព្រឹត្តអំពើពិតក្បត់ព្រមទាំងបរិភោគទៅវាយដែលថ្វាយទៅរូបព្រះផងបងប្អូនឡើយនេះចុះក្រុងជំនុំឡៅសឺដេសវិញអញស្គាល់ការឯងប្រព្រឹត្តគិតថាឯងមានឈ្មោះថារស់គិតថារស់ក្រុមជំនុំខ្ញុំរស់ហើយថ្ងៃរស់ឡើងរស់ឡើងរស់ឡើងតាមពិតឯងកំពុងតែស្លាប់សោះណាត្បិតអញមិនឃើញការឯងប្រព្រឹត្តណាពេញខ្នាតដូចចំពោះអញទេកុំជឿលើពាក្យនិយាយថារស់ហើយរស់ហើយណាប្រយ័ត្នឡើយនេះមែនទែនបងប្អូនក្រុមជំនុំ Philadelphia អញស្គាល់ការដែលឯងធ្វើអញបានបើកទ្វារចំហនៅមុខឯងក៏គ្មាននរណាបិទទោះអញបានមានកណិតមានតែអំណោយមានអំណាចតិចតួចក៏ដោយគង់តែបានកាន់តាមពាក្យអញអត់បានលះបង់ឈ្មោះអញទេខ9ចំពុក3មើលអញបកលពួកជំនុំបរិសតាំងខ្លះដល់អញរាល់គ្នាដែលពួកនោះអួតថាជាសាសយូដាតែមិនមែនទេគេកុហកវិញមើលអញនឹងឲ្យគេមកក្រាបសំពះនៅទីបាតជើងឯងដើម្បីគេដឹងថាអញនេះស្រឡាញ់ឯងដែលព្រោះអញកាន់តាមសេចក្តីអត់ធ្មត់របស់អញអញនឹងរក្សាឯងឲ្យរួចពីវេលាលបងដែលទៅធ្លាក់មកលើលោកទាំងមូលដើម្បីលបងលោមនុស្សទូទៅនៅលើផែនដីបាទ ក្រុមជំនុំចុងក្រោយក្រុមជំនុំឡៅឌីសេឯមានកប្បកិរិយាតិចក៏មិនតិចក្តៅក៏មិនក្តៅអ៊ុនអ៊ុនអីទៅប្រើវាមិនកើតអញធ្វើម៉េចអញខ្ជាក់អញចោលទៅទោះបីយ៉ាងនោះក៏ដោយអញប្រកាន់ថាម៉េចខ្ញុំកាន់តែកំពុងតែមាននេះនៅថ្ងៃតិចមិនតិចក្តៅក្តៅស្ដំសុកស្ដំឡើងស្ដំឡើងថ្ងៃមានសម្បើណាមានចប់មិនត្រូវការអីសោះតាមពិតអីទៅអីកំពុងវេទនារងទុក្ខលំបាកតលក្រខ្វាក់ភ្នែកហាក្រាតគេខ្មាស់នៅកដាលវាលហ្នឹងបងប្អូនសុខកត់ចំណាំកន្លែងនេះក្នុងចំណោមក្រុមជំនុំទាំង7មានក្រុមជំនុំមួយគឺ Philadelphia គ្រាន់បើជាងគេបន្តិចទៅក្រុម6ដទៃទៀតដូចតែក្រយើងរាល់ថ្ងៃហ្នឹងជន់ក្តារបាសដូចគ្នារាល់ថ្ងៃហ្នឹងបងប្អូនដូចគ្នាអត់ខុសទេក្រុមជំនុំ2000ឆ្នាំកន្លងទៅហើយក្រុមជំនុំឥឡូវនេះទៅដូចតែគ្នាបាទដូច្នេះបងប្អូនកុំឲ្យអួតថាក្រុមជំនុំបងប្អូនណាព្រោះគ្រាន់បើជាងក្រុមជំនុំអ្នកដទៃអសោះណាតែចង់លឺពីនេះដែរទេវិធីឋានឧត្តមសិក្សាសងលួងយើងទោះបីមានធនធានកម្រចែកចាយមែនក៏ប៉ុន្តែយើងទាំងអស់គ្នាក៏ជួបប្រទះជាមួយភាពវិកលវិការគ្រប់ជ្រុងជ្រោយដូចជាស្ថាប័នដទៃទៀតដែរបងប្អូនដូច្នេះសូមថាអាមែនមួយទៅយើងទល់ច្រកដូចគេទេបងប្អូនណាបាទឥឡូវសូមកលេចមើលពីភាពវិកលវិការនៅក្រុមជំនុំ2000ឆ្នាំកន្លងទៅបាទក្នុងរយៈពេលជាង2000ឆ្នាំកន្លងទៅនេះក្រុមជំនុំបងប្អូនជួបប្រទះរឿងរ៉ាវជាច្រើនណាស់ក៏ប៉ុន្តែមិនដែលអាលមលាយទេបងប្អូន300ឆ្នាំដំបូងក្រុមជំនុំបងទទួលការធ្វើទុកបុកម្នេញឥតលហែតែក្រុមជំនុំចេះតែរីកឲ្យមានឥទ្ធិពលរហូតដល់សង្គមមនុស្សសប្តាហ៍បាទពីឆ្នាំ325មកដល់ឆ្នាំ1517គឺជាង1200ឆ្នាំបងប្អូនក្រុមជំនុំឆ្លងកាត់អំពើពុករលួយផ្ទៃក្នុងមួយយ៉ាងអស់យ៉ាងឡើងយ៉ាងអាក្រក់ជាទីបំផុតស្អុយរហុំគឺអ្នកនយោបាយបានយកសាសនាគ្រីស្ទធ្វើជាសាសនារដ្ឋតាំងពីនោះមកក្រុមជំនុំអស់ឥទ្ធិពលមែនទែនបើទោះយ៉ាងនោះក៏ដោយក៏អត់ស្លាប់លាលុតដែរដល់ឆ្នាំ1517ក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទបែកបាក់គ្នាជាក្រុមជានិកាយរាប់ពាន់រាប់ក្រុមតែក្រុមជំនុំចេះតែរីកចម្រើនឥទ្ធិពលឡើងក្នុងសង្គមមនុស្សសប្តាហ៍នេះមនុស្សគ្រប់គ្រប់ចំនួនមានពួកសិស្សសល់រស់នៅដោយព្រះបន្ទូលមួយក្នុងគម្ពីរសញ្ញាចាស់សម្ដែងថាប៉ុន្តែអញនឹងទុកឲ្យមានមនុស្ស7000នាក់សល់នៅក្នុងពួកអ៊ីស្រាអែលជាពួកអ្នកដែលមិនបានលុតជង្គង់ក្រាបនៅចំពោះព្រះបាទព្រះបាលឬថើបវាឡើយបាទជាង2000ឆ្នាំកន្លងទៅទៅបីក្រុមជំនុំរបស់ព្រះអង្គព្រះយេស៊ូវមានភាពវិកលវិការក្រុមជំនុំថិតថេរហើយលូតលាស់បន្សល់ទុកមកដល់ពេលសប្តាហ៍នេះចុះក្រុមជំនុំសប្តាហ៍បងប្អូនលូតលាស់ដោយសារអីក្រុមជំនុំសប្តាហ៍របស់ព្រះអង្គម្ចាស់ព្រះយេស៊ូវដែលមានមកទល់សប្តាហ៍នេះដោយសារអីដោយសារកិច្ចការអស្ចារ្យរបស់ព្រះមានបរិសុទ្ធសុទ្ធសាធគ្មានមនុស្សណាធ្វើបានទេបងប្អូនបើតាមមនុស្សយើងក្រុមជំនុំទៅរបៀបនោះលាយអស់បាត់ហើយបើក្រុមជំនុំមិនដែលលាយទេក្រុមជំនុំក៏មិនដែលរស់នៅដោយសុខដុមរមនាជាមួយគ្នារហូតឡើងដែរក៏មិនដែលត្រូវគ្នា100%ដែរប៉ុន្តែក្រុមជំនុំមិនដែលវិនិច្ឆ័យទៅវិញដោយសារការប្រេះឆាជាមួយគ្នាទេតែហេតុអីព្រោះព្រះអង្គម្ចាស់ព្រះយេស៊ូវមានបន្ទូលចំពោះ10ម៉ាថាយ16 18ដាក់សម្ដីអំពីពេត្រុសពេលដែលពេត្រុសថាសារភាពថាព្រះអង្គជាព្រះរាជបុត្រារបស់ព្រះជាព្រះដែលជារាជបុត្រាដែលព្រះអង្គចាត់មកនោះព្រះយេស៊ូវមានបន្ទូលទៅអ្នកឈ្មោះពេត្រុសខ្ញុំនឹងតាំងពួកជំនុំខ្ញុំនៅលើថ្មដានេះហើយទ្វារឋានកលឹមមិនព្រលឹងមនុស្សស្លាប់នឹងមិនដែលឈ្នះពួកជំនុំឡើយក្រុមជំនុំព្រះម្ចាស់ព្រះយេស៊ូវមានព្រះអង្គទ្រង់ផ្ទាល់ជាអ្នកថែរក្សាអោបជាប់ព្រះអរាទ្រង់គ្មានបុគ្គលណាម្នាក់មានសិទ្ធិសម្លាប់ឬប្រហារជីវិតក្រុមជំនុំបានជាដាច់ខាតខាងលើគឺជាស្ថានភាពក្រុមជំនុំមើលតាមភ្នែកព្រះបន្ទូលមើលតាមភ្នែកដែលយើងធ្លាប់គ្នាជួបជាប់ប្រទះមកឥឡូវខាងក្រោមនេះជាការចែកចាយរបស់ខ្ញុំក្នុងការដែលថាអ្នកជឿមានសេរីភាពនៅក្នុងអន្លង់ទេសភាពបាទហើយថ្ងៃនេះខ្ញុំបានដែលយកនិមិត្តមួយដែលព្រះជាម្ចាស់ទ្រង់បើកឲ្យខ្ញុំឃើញបាទហើយនិមិត្តនោះកើតឡើងនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2024 2ថ្ងៃក្រោយសន្និបាតបិទវគ្គជំនាន់ទី2រវាងម៉ោង2ទៀបភ្លឺខ្ញុំទទួលការបើកសម្ដែងដ៏ចម្លែកមួយនោះនៅយប់ថ្ងៃសុក្របាទការបើកសម្ដែងនេះខ្ញុំនិងកូនប្រុសបានធ្វើដំណើរទៅផ្សព្វផ្សាយដំណឹងល្អពនាមព្រះអង្គម្ចាស់ព្រះយេស៊ូវយើងបានធ្វើដំណើរទៅដល់កោះមួយហៅថាកោះគ្រីបោសាត់កោះនោះហុំព័ទ្ធដោយធម្មជាតិល្អស្រស់ត្រកាលដោយគំនូគេផាត់ពណ៌យ៉ាងរស់រវើកលើកោះនោះមិនមានការផលិតបង្កស្រូវបន្លែបកាគ្រឿងឧបភោគបរិភោគអីទេរបស់របរប្រើប្រាស់ទាំងប្រមាណនោះនាំចូលពីប្រទេសក្រៅទាំងអស់ហើយអ្នកស្រុករស់នៅពឹងពាក់លើជំនួយពីបរទេសទាំងស្រុងបាទនៅលើកោះនោះមានធាតុអាកាសត្រជាក់ស្រួលណាស់អាប់ចុះពីលើកោះចាក់អាប់ចុះលុបពីលើកោះនោះញ៉ាំងឲ្យមានអារម្មណ៍មនោរម្យយ៉ាងពន់ពេកបាទក្លេកមើលទៅទិសខាងលិចបាទព្រះសូរិយាបណ្ដែតខ្លួនបើកមាត់លាដៃលាចាក់ថ្ងៃមួយនោះទៅផ្ដល់កំណើតដល់ថ្មីដល់ពិភពមកខាងទៀតនៃផែនដីយើងបាទពពកទៅទឹងទាំងជន់ទាំងជន់ ប្រាសាទអណ្ដែតកាត់កំពូលភ្នំមួយយ៉ាងខ្ពស់តដែតស្ថិតនៅប្រមាណជា1គីឡូម៉ែត្រពីច្រាំងកោះគ្រីបរិស័ទហ្នឹងហើយជម្រៅទៅក្រោមទៅដល់ផ្ទៃសមុទ្រមានប្រមាណជា100ម៉ែត្របាទនៅជើងភ្នំមានសមុទ្រមួយគ្របដណ្ដប់ដោយពពកដ៏ក្រាស់ល្អស្រស់ត្រកាលសមុទ្រនោះហៅថាសមុទ្រមហាសុខហើយស្ថិតនៅក្រោមទឹកសមុទ្រមហាសុខដ៏ស្រស់ត្រកាលនោះគឺឋាននរុអវជ័យបាទចំណែកទិសខាងកើតនោះមានច្រាំងចោតជង្ហុកធំប្រវែងជប់ជង្ទៅប្រវែងជង្ហុកហ្នឹងប្រហែលជា100 1គីឡូម៉ែត្របាទហើយជម្រៅនៃជង្ហុកនោះជ្រៅប្រមាណជា30ម៉ែត្រនៅបាតសមុទ្រនោះមានតនជាតិដ៏ស្មើស្រាបដូចជាកាត់អញ្ចឹងបាទនៅឯនាយជង្ហុកធំនោះមានព្រះវិហារមួយសង់ក្នុងវត្តអារាមធ្វើពីថ្មដុះយ៉ាងអលើបអលងបាទនៅក្រោមវិហារនោះមានមាត់រូងឧមង្គមួយធំហើយរូងនោះរត់ក្រោមកោះគ្រីស្ទបរិស័ទសម្ដៅឆ្ពោះទៅឋាននរុអវជ័យស្ថិតនៅក្រោមសមុទ្រមហាសុខចុះដល់ចូលដល់កោះគ្រីស្ទបរិស័ទនោះផ្លែដំបងដូចចូលដល់ឋានសួគ៌អញ្ចឹងដែរបាទតែនៅលើកោះនោះគ្រីស្ទបរិស័ទនោះមាននៅលើកោះគ្រីស្ទបរិស័ទនេះមានបុរសម្នាក់លោករស់នៅទីនោះហើយរស់នៅមួយឆ្កែព្រៃពីរក្បាលក៏មានក្រុមជំនុំជាសមាជិកជាច្រើនសិបនាក់រស់នៅទន្ទឹមនឹងលោកដែរបាទផ្ទះបុរសគ្រីស្ទបរិស័ទនោះប្រក់ពីស្បូវថ្មីសាឡាងនៅក្រោមផ្ទះមានកណូលិមុមានលិមុគោលិមុជ្រូកលិមុមនុស្សហើយចង្ក្រាននៃកន្លែងទទួលទានអាហារប្រកបនោះគឺនៅពីលើទំនុកពំនុកលិមុដ៏រាយប៉ាយនោះឯងបាទពេលទៅដល់ក្បែរផ្ទះបរោះនោះខ្ញុំសួរគាត់ថាផ្លូវនេះចេញទៅភូមិខាងកើតបានទេណោះគាត់ថាតើបានទេតែមានច្រាំងចោតនៅជ្រៅណាស់គាត់បន្តថាពេលនេះចិត្តយប់ហើយសូមសម្រាប់នៅទីនេះសិនទៅចាំស្អែកឡើងសូមគិតរកផ្លូវទៅទៀតខ្ញុំក៏យល់ព្រមតាមការណែនាំរបស់គាត់ក៏សួរថាលោកទៅភូមិខាងកើតទៅទីអីដែរនោះខ្ញុំថាទៅផ្សាយដំណឹងល្អពីព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគាត់ថាអើយទៅទីអីនៅទីនោះសំបីម្បាតចៃចៃឆ្កែក៏លឺព្រះយេស៊ូវដែរព្រេពួកខ្ញុំប្រាប់អស់ហើយអត់មានអ្នកជឿទេនឹងសួរបញ្ជាក់ថាតើលោកជាគ្រីស្ទអ្នកជឿព្រះយេស៊ូវដែរអត់គាត់ឆ្លើយថាខ្ញុំជាគ្រីស្ទបរិស័ទសិក្ខាសាលាបន្តទៀតថាគាត់បន្តទៀតថាខ្ញុំចូលរៀនសិក្ខាសាលាទាំងតូចធំដែលបានមុខបាត់មុខម្ដងណាទេគ្រូខ្ញុំស្គាល់គ្រូតូចស្គាល់គ្រូធំហើយក្នុងចំណោមគ្រូធំធំស្គាល់មុខខ្ញុំទាំងអស់ប៉ុន្តែតងជឿព្រះយេស៊ូវខ្ញុំគិតថាមិនចាំបាច់ទេជឿទៅអីផងទាំងជឿអីផងទេរៀនតាមសិក្ខាសាលាក៏ដូចជាតែជឿព្រះយេស៊ូវដែរតាគាត់បញ្ជាក់បន្ថែមថាពេលចូលរួមសិក្ខាសាលាម្ដងដងណាខ្ញុំទទួលបានលុយបានស៊ីម្ហូបល្អល្អបើនៅផ្ទះ3ជាតិក៏មិនដែលស្គាល់ម្ហូបឆ្ងាញ់បែបនោះផងបានកន្លែងដេកម៉ាស៊ីនត្រជាក់នៅស្ថាគារសុទ្ធដណ្ដប់ផ្កាយ5បានលុយគេឲ្យមកផ្ទះទៀតបរោះស្ដីថាដូច្នេះបានខ្ញុំជឿថាចាំបាច់ជឿព្រះយេស៊ូវទៅអីទោះជឿមិនជឿទៅដល់បានលុយដូចគ្នាហ្នឹងនៅខាងកើតផ្ទះបរោះនោះមានឆ្កែព្រៃពីរក្បាលកំពុងរត់លេងឡើងទួលចុះទួលយ៉ាងសប្បាយរីករាយបងប្អូនសួរគាត់ថាលោកនៅជាមួយឆ្កែព្រៃអញ្ចឹងណាអត់ខ្លាចវាខំនេះលោកឆ្លើយថាឆ្កែព្រៃហើយនឹងខ្ញុំមានចិត្តគណិតដូចគ្នាសួរគាត់ព្រាមថាហើយទៅគាត់សួរខ្ញុំចេះវិញបាទសម្ដីលោកគ្រូដូចជាធ្លាប់ឮតាមវិទ្យុតើលោកគ្រូឈ្មោះគ្រូគង់ផនឈុនហ្នឹងអាខ្ញុំថាខ្ញុំហ្នឹងឯងតាគាត់បន្តថាអូលោកគ្រូលោកគ្រូអរគុណបងមែនទែនខ្ញុំសូមសច្ចាបានសច្ចាយកថាជួបមុខគ្រូហ្នឹងជួលធុងបាសមកចាក់ឲ្យរំសប្បាយម្ដងបាទពេលគាត់និយាយព្រាមគាត់ក៏លើកទូរស័ព្ទគាត់ហ្នឹងហៅទៅកន្លែងធុងបាសហ្នឹងហើយគាត់បានប្រាប់ទៅក៏ប្រាប់ថាគ្រូសូមជួយចែកចេញថ្លៃធុងបាស10ដុល្លារផងណាខ្ញុំថាអត់ទេខ្ញុំអត់ចូលចិត្តទេចောက်ធុងបាសហ្នឹងគាត់សង្ឃើញដាក់ខ្ញុំថ្មិញសស្ញាចដូចជាគុំសត្វឆ្កែព្រៃចឹងថាយប់នេះគ្រូសម្រាប់នៅនេះផងណាខ្ញុំខូច10ដុល្លារគាត់ក្នុងចិត្តភ្នក់ព្រាមថាគាត់ឈ្មោះគ្រីបរិស័ទវិញជាចិត្តដូចឆ្កែព្រៃចឹងអញ្ចឹងបានជាអាចរស់នៅជាមួយឆ្កែព្រៃបានខ្ញុំជម្រាបបរិសនៅថាយប់នេះសូមជួយរកផ្ទះខ្ញុំកន្លែងដេកផងបានអត់នៅផ្ទះលោកខ្ញុំដេកអកាទេព្រោះថាថ្លង់ធុងបាសពេកគាត់ខ្ញុំទៅដាក់វិហារគ្រីបរិស័ទមួយកន្លែងនោះហើយនៅលើកោះនេះឯងក៏មានសុទ្ធតែអ្នកសមាជិករបស់ក្រុមជំនុំរស់នៅជុំវិញក្រុមវិហារនោះឯងបាទហើយគេស្វាគមន៍ដំបូងគេស្វាគមន៍ខ្ញុំយ៉ាងកក់ក្ដៅបាទមានគេនាំអ្នកទៅចងរឿងមួយនៅបកគោលមួយណាដែលមើលទៅគោលមួយទៀតប្រហែលចងរឿងដល់ហើយខ្ញុំក៏ចងរឿងនៅបកគោលមួយទៅកំពុងតែបកចងបកគោលរួចហើយបែរមកចងមួយទៀតស្រាប់តែគេនាំគេដកអាបកគោលនឹងបាត់ទៅហើយគេនាំស្ងៀស្រែកបន្ទូថាលោកគ្រូទាញខ្សែមកយើងចាំបោះបកគោលជូនមនុស្សម្នាជាច្រើនបានសើច្បកឲ្យខ្ញុំយ៉ាងអឿងកងរពងបាទកំពុងតែសើច្បកខ្ញុំក៏លេចទៅវិហារហ្នឹងក្រោយឃើញសួនកុមាររៀបចំនៅទីនោះ ហើយសួនកុមារនោះនៅក្បែរសួនកុមារនោះមានច្រាំងថ្មចោតខ្លាំងណាស់ហើយជ្រៅគ្មានអ្វីកងការពារវាទេខ្ញុំសួរថាតិចក្មេងធ្លាក់ទៅគាត់ថាធ្លាក់រាល់ថ្ងៃគូហើយបើធ្លាក់ហើយអត់ត្រឡប់មកវិញបានទេណាគូណាខ្ញុំសួរគាត់ថាមិនចឹងក្មេងៗបានអីស៊ីទៅនៅក្រោមនោះគាត់ថាទៅដល់នោះគឺគេធ្លាក់ទៅមានភូមិមួយភូមិរងចាំគូក្នុងភូមិរងចាំហ្នឹងជួនកាលក្មេងវាឃ្លានពេកវាស្រែកហៅម៉ែឪវាឲ្យតម្លាក់ទឹកម្ហូបទៅឲ្យវាស៊ីផងហើយពេលតម្លាក់ចូលទៅហ្នឹងម្ហូបទៅដល់ហើយប៉ុន្តែពួកអ្នកភូមិហ្នឹងក៏អត់ឲ្យស៊ីទេគេកាចសាហាវណាស់គេអត់ទុកឲ្យយើងស៊ីទេគេយកទៅស៊ីរបស់គេហ្នឹងបានតម្លាក់ទៅបាទកាលក្មេងក៏បានស៊ីដណ្ដើមតិចតួចបានស៊ីទៅខ្លះអត់ទេបាទគេបន្ថែមទៀតក្មេងធ្លាក់វាអត់តន់ចូលទឹកសមុទ្រភ្លាមនេះលោកអើយវារស់នៅក្នុងភូមិរងចាំហ្នឹងមានគេចិញ្ចឹមក្មេងនេះរហូតដល់វាអាចសម្រេចចិត្តចង់ងាប់ចង់ចង់រស់ចង់ស្លាប់ចង់រស់ខ្លួនឯងណាទើបគេបដ ாய் ឲ្យវាបង្អិលខ្លួនធ្លាក់ចុះក្នុងឋាននរកក្រោមសមុទ្រមហាសុខនោះទៅនៅក្រោមកោះនោះមានរូងឧមង្គមួយមានទឹកហូរចេញពីវត្តមួយហើយមានព្រះវិហារដែលស្កឹមស្កៃដូចបានជម្រាបជូនខាងលើហ្នឹងទឹកនោះហូរចាក់ទៅក្នុងសមុទ្រមហាសុខហើយមនុស្សដែលហូរទៅតាមទឹកនោះទៅធ្លាក់ទៅក្នុងសមុទ្រមហាសុខហើយធ្លាក់ទៅឋាននរកនៅក្រោមទៅទៀតបាទខ្ញុំក៏លេចទៅឃើញក្មេងៗយតុងយតុងកំងកន្លោះហ្នឹងជាច្រើនរូបស្ម័គ្រចិត្តបង្អិលខ្លួនចុះទៅក្នុងឋាននរកវាព្រោះរស់នៅភូមិរងចាំនោះវាទទួលរងទុក្ខរងទោសខ្លាំងពេកចិត្តខ្ញុំនឹកភ្នែកភ្លាមមើលទៅឃើញថាកោះនេះមានឈ្មោះថាកោះគ្រីស្ទបរិស័ទតែចរិតឬពៀរបស់អ្នកស្រុកនេះវិញបោកប្រាស់ឲ្យឈ្ងុយសូម្បីតែក្មេងៗក៏បោកប្រាស់ឲ្យគ្នាបំរើមហិច្ឆតាទស្សនៈជំនឿអាក្រក់របស់ខ្លួនដែរបាទការយល់សពរបស់ខ្ញុំនេះសង្ខេបត្រឹមប៉ុណ្ណេះឯងបាទខ្ញុំសូមសួរបងប្អូនតិចសូមសម្លឹងមើលភ្នែកខ្ញុំឲ្យចំតិចបានទេសួរតិចបាទដូចមានរៀបរាប់ខាងលើហ្នឹងបងប្អូនតើបងប្អូនធ្លាប់ជួបគ្រីស្ទបរិស័ទនៅកន្លែងណាមួយទេមើលតើមានគ្រីស្ទបរិស័ទអញ្ចឹងដែរទេបាទលោកអ្នកវិនិច្ឆ័យខ្លួនឯងចឹងណាចំណែកខ្ញុំខ្ញុំទូលទូលមានដល់បងប្អូនទាំងអស់គ្នាឲ្យនៅការពិត3ប្រមាណយ៉ាងនៅខាងមុខនេះសម្រាប់យើងយកអនុវត្តបាទថ្ងៃនេះនិស្សិតទាំងអស់ដែលទទួលបានវិញ្ញាបនបត្របញ្ចប់វគ្គសិក្សាហើយពីនេះទៅមុខតាសងលួងគ្រប់អង្គណាយកមេរៀនឆ្កែព្រៃនៅជាមួយកូនជាមណាទៅប្រើប្រាស់បែបណាក្នុងជីវិតរស់នៅជាក់ស្ដែងដើម្បីរស់នៅក្នុងលោកនេះកូនទ្រង់ម្នាក់ម្នាក់ត្រូវឆ្លាតដូចពស់ហើយត្រូវមានចិត្តសុភាពដូចព្រាបគឺមានម៉ាថាយចំពុក16 10ខ16ដែលព្រះអង្គបង្រៀនពួកសាវកទាំង12នាក់ដំបូងនោះហើយព្រះអង្គក៏បង្រៀនពួកយើងឥឡូវនេះម៉ោងនេះពេលនេះដែលបងប្អូនឮនេះព្រះយេស៊ូវទៅដើរនេះព្រះបន្ទូលរស់ហ្នឹងមានបន្ទូលទៅកាន់បងប្អូនដែរទេខ្ញុំចាត់អ្នករាល់គ្នាទៅដូចជាជាមនៅកណ្ដាលវងស្វានដូច្នេះទៅធ្វើជាអ្នកឆ្លាតដូចជាពស់ហើយចិត្តសុភាពដូចព្រាបទៅទៅរស់នៅចេះថ្លឹងថ្លែងរវាងសត្វពស់សត្វព្រាមដូចនេះទៅសប្តាហ៍ថ្ងៃយើងទាំងអស់គ្នាជាកូនព្រះណាទៅរស់លីឡំជាមួយសត្វពស់និងសត្វព្រាបពូលគឺរស់នៅជាមួយមនុស្សមានចិត្តឆ្លាតសាហាវដូចពស់ចឹងហើយជាមួយមនុស្សដែលមានចិត្តសុភាពរៀបសារដូចសត្វព្រាបខ្ញុំសូមទូលមានដល់បងប្អូនទាំងអស់គ្នាឲ្យចេះរស់នៅ3យ៉ាងប្រកាន់អរិយាបថ3យ៉ាងដែលត្រូវរស់ជាមួយគេទី1គឺស្គាល់ព្រះជាម្ចាស់ឲ្យបានច្បាស់ទី2ស្គាល់ខ្លួនឯងផ្ទាល់ទី3ស្គាល់រសជាតិពិតនៃក្រុមជំនុំរបស់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទី1ស្គាល់ព្រះម្ចាស់ច្បាស់ស្គាល់យ៉ាងម៉េចតើព្រះអង្គមានមហិទ្ធិឫទ្ធិបារមីគ្រប់គ្រងលោកសន្និវាសដ៏មហាធំធេងនេះតែមួយអង្គទ្រង់ផ្ទាល់ទេកំពុងតែទ្រង់គ្រប់គ្រងលោកសន្និវាសដ៏មហាធំធេងនេះព្រះអង្គគ្រប់គ្រងលោកអ្នកផ្ទាល់ខ្លួនដែរចាំឡើយណាបងប្អូនណាព្រះអង្គស្រឡាញ់លោកអ្នកឥតមានការរើសអើងអ្វីសោះទោះបីបងប្អូននៅក្នុងស្ថានបានពិឋានពាក្យបែបណាដំណើរជីវិតរដូវកាលជីវិតបែបណាព្រះអង្គនៅតែស្រឡាញ់ចឹងព្រះជាទ្រង់ប្រទានភាពស្និទ្ធស្នាលចំពោះលោកអ្នកហើយព្រះអង្គចង់បានភាពស្និទ្ធស្នាលពីលោកអ្នកទៅវិញដែរព្រះអង្គជ្រើសរើសយករូបកាយរបស់បងប្អូនហ្នឹងធ្វើជាតំណសម្រាប់ព្រះអង្គគង់នៅជាមួយបាទព្រះអង្គមិនដែលប្រោសផ្លាស់ទៅសោះក៏មិនដែលបដោយឲ្យនរណាម្នាក់ឬមានអ្វីមួយមកពង្រត់យើងចេញពីសេចក្តីស្រឡាញ់របស់ព្រះអង្គបានជាដាច់ខាតខាងលើនេះហើយជាព្រះរាជបុគ្គលិកលក្ខណៈពិតប្រាកដរបស់ព្រះមួយអង្គដែលសងលួងយើងជឿតាមមួយទៀតទៅស្គាល់ខ្លួនឯងបងប្អូនរៀនស្គាល់អត្តសញ្ញាណខ្លួនឯងឲ្យច្បាស់ក្នុងព្រះគ្រីស្ទយេស៊ូវនៅក្នុងព្រះគ្រីស្ទយេស៊ូវព្រះបន្ទូលរបស់ព្រះអង្គប្រកាសសាលក្រមតើបងប្អូនជានរណាខ្លះបងប្អូនជារាជទាយាទរបស់ព្រះវរបិតាឬបុត្រធីតាទ្រគ្រងមរតកជាមួយព្រះគ្រីស្ទនេះសាលក្រមរបស់ព្រះបន្ទូលបានសម្ដែងចឹងសាលក្រមព្រះបន្ទូលសម្ដែងថាម៉េចទៀតជាមិត្តសម្លាញ់យ៉ាងស្និទ្ធស្នាលរបស់ព្រះដ៏មានព្រះជន្មរស់នៅសាលក្រមសម្ដែងថាម៉េចបងប្អូនជារាជទូតដែលព្រះជាម្ចាស់ចាត់មកនៅលើផែនដី70ឆ្នាំហើយលុះគ្រប់ផែនដីនេះធ្វើការនៅគ្រប់ផែនដីនេះបានចប់សពគ្រប់ហើយ ត្រូវត្រឡប់ទៅនៅជាមួយព្រះអង្គវិញនៅឋាននោះហើយមួយទៀតជាក្រោយព្រះអង្គចុងក្រោយមួយជារាជបរិសុទ្ធជាគេអកនៃនគរឋានសួគ៌ហើយសក់ចុងក្រោយព្រះអង្គបងសាលក្រមចុងក្រោយព្រះអង្គគឺជាសងលួងសម្រាប់បម្រើមនុស្សលោកសពថ្ងៃនេះរហូតដល់រាជអស់កលជានិច្ចរបស់លោកនេះនេះហើយជាតសញ្ញាណដ៏ពិតរបស់លោកអ្នកក្នុងព្រះគ្រីស្ទយេស៊ូវទី3ដែលបងប្អូនត្រូវស្គាល់ក្រោយជាព្រះអង្គគឺស្គាល់ក្រុមជំនុំទៅស្គាល់រសជាតិពិតនៃក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទក្នុងលោកបច្ចុប្បន្នដរាបណាយើងរស់នៅក្នុងលោកនេះគ្មានក្រុមចំណាណាមួយបរិសុទ្ធគ្មានក្រុមចំណាមួយណាមួយមិនបរិសុទ្ធតាមកវិនិច្ឆ័យនៃក្របភ្នែកដើមដឹងខុសត្រូវរបស់យើងទេក្នុងក្រុមជំនុំសកលក្នុងក្រុមជំនុំមូលដ្ឋានគ្រប់ជាតិគ្រប់សាសន៍សកលលោកទាំងមូលមានឆ្កែព្រៃមានខ្លារខិនមានសឹងតូចសឹងធំខ្លាឃ្មុំពស់ហនុមានពស់វែកនៅលីឡំជាមួយគ្នាជាមួយនឹងកូនចៀមកូនពពែកូនគោគោញីគោឈ្មោលសត្វបំពន់ក្មេងបោកដោះកុមារីកុមារនិងឪពុកម្ដាយធំជាងនេះទីទៀតបងប្អូនសូមបងប្អូនសម្លឹងមើលព្រះនេតព្រះម្ចាស់ព្រះយេស៊ូវក្នុងចិត្តបុគ្គលម្នាក់ម្នាក់ទាំងខ្ញុំទាំងគេយាមដល់ទៀតខ្ញុំក៏អញ្ចឹងបងប្អូនក៏អញ្ចឹងដូចគ្នាដែរនៅក្នុងចិត្តយើងមានឆ្កែព្រៃមានខ្លារខិនមានសឹងតូចមានសឹងធំមានខ្លាឃ្មុំមានពស់ហនុមានមានពស់វែករស់នៅលាយឡំជាមួយនឹងកូនចៀមកូនពពែកូនគោគោញីគោឈ្មោលសត្វបំពន់ក្មេងបោកដោះកុមារីកុមារនិងឪពុកម្ដាយបងប្អូនអរគ្នាចាំឡើយណាម្ដងមុខយើងជាឆ្កែព្រៃទៅម្ដងមុខយើងជាសត្វស្លូតទៅបងប្អូនចឹងដែរអត់ទេតែខ្ញុំម្នាក់ឯងទេបងប្អូនអរគ្នាបាទសូមផ្អាកមួយផ្លែតហើយសួរខ្លួនឯងបងប្អូនផ្អាកផ្លែតបានទេសម្លឹងមើលភ្នែកព្រះយេស៊ូវនៅក្បែរបងប្អូនហើយមើលភ្នែកខ្ញុំផងពេលនេះភ្នែកខ្ញុំក៏ដូចភ្នែកព្រះយេស៊ូវដែលមើលទៅបងប្អូនដែរខ្ញុំមិនមែនព្រះទេតែព្រះអង្គយករូបខ្ញុំយកភ្នែកខ្ញុំមើលបងប្អូនហើយសម្លឹងមើលមកអរគុណបងបាទនៅក្នុងចិត្តបងប្អូនរាល់ថ្ងៃណាមានឆ្កែព្រៃកំពុងរស់នៅជាមួយជាមដែរបងប្អូនបាច់បាច់បងប្អូនផែឆ្លើយរួចហើយគ្មានក្រុមជំនុំណាមួយបរិសុទ្ធជាងក្រុមជំនុំណាមួយទេតាមគណដើមដឹងខុសត្រូវយើងក្រុមខ្ញុំនេះខុសក្រុមនេះខ្ញុំខ្ញុំខុសគេត្រូវគេត្រូវខ្ញុំខុសត្រូវរក្សាភាពស្និទ្ធស្នាលរបស់បងប្អូនណារវាងក្រុមជំនុំហើយក្រុមជំនុំឲ្យមានតម្លាភាពលះចោលការថ្កោលទោសគ្នាទៅវិញទៅមកថាគ្រូនេះត្រូវត្រូវគ្រូនេះខុសអត់មានណាខុសណាត្រូវទេពួកគ្រូគ្រូមានអាខុសផងមានអាត្រូវផងហើយតែក្រុមណាដែលគួរបងប្អូនរាប់អានហើយរាប់អានគ្នាទៅវិញទៅមកក្រុមណាក៏ដោយឲ្យតែជឿថាព្រះយេស៊ូវសុគតជួសបាបហើយ3ថ្ងៃរស់មកវិញហ្នឹងក្រុមជាបងប្អូនរបស់បងប្អូនហើយខុសពីនឹងរឿងរបស់គេទៀតទៅប៉ុណ្ណឹងហ្នឹងជាគោលធិស្នូលរបស់យើងបាទក្រុមណាដែលអត់ជឿថាព្រះយេស៊ូវសុគតឲ្យរស់ឡើងវិញសង្កេតព្រះទៅកុំបកតំណោះជាមួយគេដើរឆ្ងាយពីបុគ្គលនោះទៅបើគេចង់បកបករឿងបកឲ្យដេកអោបតំណោះនោះពីឥឡូវរហូតដល់ថ្ងៃទៅនៅឋាននរកអស់កាលទៅចំណែកអ្នកវិញត្រូវអធិដ្ឋានសូមព្រះបរិសុទ្ធណាបង្ហាញមនុស្សណាខ្លះដែលត្រូវទទួលសេរីភាពក្នុងប្រគ្រីទៀតណាក្នុងដើម្បីយកមករៀនក្នុងឆឆឆមាសខាងមុខនេះបាទខ្ញុំសង្ឃឹមថាម្នាក់ម្នាក់ចូលទៅរកបាន3នាក់បន្ថែមទៀតសម្រាប់ចំនួនទី4ខាងមុខបាទអរគុណព្រះអង្គបាទហើយទាំង3មុខនេះជាលក្ខណៈសម្បត្តិរបស់បុគ្គលម្នាក់រស់នៅក្រោមម្លប់ដ៏ត្រជាក់នៃដើមជីវិតមួយទៀតការរស់នៅទាំង3មុខនេះណាគឺជាប្រជាស្ដារនៃព្រះបរិសុទ្ធបណ្ដាលឲ្យសងលួងអាចរស់នៅដោយបាវចនានៃសន្និបាតសម្ដែងថ្ងៃនេះថាឆ្កែព្រៃនៅជាមួយកូនជាមដើម្បីបញ្ចប់មេរៀននេះសូមស្រែកជ័យខុស3ដងទាំងអស់គ្នាពេលខ្ញុំស្រែកថានិស្សិតសងលួងចំនួនទី3បងប្អូនស្រែកឆ្កែព្រៃនៅជាមួយកូនជាមលើកទី1សិស្សនិស្សិតសងលួងចំនួនទី3ទី2និស្សិតសងលួងចំនួនទី3ទី3និស្សិតសងលួងចំនួនទី3បងខណៈនេះដល់ពេលអធិដ្ឋានយាងព្រះវិញ្ញាណបរិសុទ្ធមកសម្អាតពឹសឆ្កែព្រៃដែលមាននៅក្នុងចិត្តហើយមុននឹងអធិដ្ឋានសូមគោរពអញ្ជើញគ្រូគ្រូដែលមានតួនាទីដូចបានពឹងពោរកកន្លងមកណាឡើងមកខាងមុខដើម្បីត្រៀមខ្លួនអធិដ្ឋានជូនជននានីជនដែលឡើងមកអធិដ្ឋានសម្អាតបាបនានាមានបាបពឹសឆ្កែព្រៃជាដើមបាទពេលខ្ញុំអានពឹសឆ្កែព្រៃប្រភេទណាមួយបើព្រះវិញ្ញាណកោះបង្ហើបថាពឹសនោះជាពឹសរបស់បងប្អូនជំរុញឲ្យលោកអ្នកយកមកវាយកវាមកឲ្យលាងជំរះ ពឹសឆ្កែព្រៃនឹងចេញបាត់ទៅសូមអញ្ជើញឡើងមកជួបគ្រូគ្រូនៅខាងមុខដើម្បីឲ្យលោកអធិដ្ឋានជូនបាទលើនេះឥឡូវនេះដល់ពេលអធិដ្ឋានយាងព្រះបរិសុទ្ធសម្អាតពឹសឆ្កែព្រៃនៅក្នុងចិត្តហើយការសម្អាតពឹសឆ្កែព្រៃនៅក្នុងចិត្តនាំមកនូវការប្រែចិត្តហ៊ានចូលទៅទទួលយកភាពស្និទ្ធស្នាលពីព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទឲ្យបានជ្រៅជាអតិបរមាបាទភាពស្និទ្ធស្នាលជាមួយព្រះម្ចាស់យេស៊ូវគ្រីស្ទនាំមកនូវការអភិវឌ្ឍខ្លួនឯងប្រសើរជាងពេលសប្តាហ៍កិច្ចបញ្ចប់ការសិក្សាវិជ្ជាសេរីភាពសងលួងធ្វើឲ្យសិក្ខាកាមម្នាក់ម្នាក់មានការអភិវឌ្ឍខ្លួនឯងបានមួយកម្រិតជិតស្និទ្ធជាមួយព្រះម្ចាស់ព្រះយេស៊ូវជាងពេលមុនមុនក្នុងពេលដដែលសាតាំងព្យាយាមសាបព្រោះពឹសឆ្កែព្រៃក្នុងថ្នាលចិត្តអ្នកជឿរួមទាំងពួកយើងទាំងអស់គ្នាដែលកំពុងអង្គុយនៅទីនេះដែរដើម្បីបង្អាក់ដំណើរការលូតលាស់របស់យើងណាមិនឲ្យលូតលាស់ទៅមុខទៀតសូមបងប្អូនសម្លឹងមើលចំកែវព្រះនេត្រព្រះយេស៊ូវគ្រីស្ទហើយព្រះនេត្រព្រះយេស៊ូវគ្រីស្ទនៅខាងលើនៅក្រោមឆ្វេងស្ដាំក្បែរបែបងប្អូននោះហើយឆ្លើយតាមត្រង់ចំពោះព្រះអង្គថាតើលោកអ្នកមានពឹសឆ្កែព្រៃលាក់ទុកក្នុងចិត្តដោយសាតាំងជាខ្មាំងសត្រូវបានព្រុសសាបសាព្រុសមកលើអ្នកដកគ្នាដែរទេដូច្នេះសូមគោរពអញ្ជើញនិស្សិតអ្នកចូលរួមអ្នកប្រមុខដឹកនាំគ្រប់ជាន់ថ្នាក់អធិដ្ឋានជាមួយខ្ញុំសូមយើងព្រះបរិសុទ្ធលាងសម្អាតពឹសឆ្កែព្រៃនៅក្នុងចិត្តយើងជាមុនសិនបាទតែមុនដំបូងយើងសូមឲ្យយើងសូត្របទអធិដ្ឋានដែលព្រះអង្គម្ចាស់យេស៊ូវទ្រង់បង្រៀនពួកសិស្សឲ្យចេះអធិដ្ឋានជាមួយគ្នាបាទអរព្រះបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមព្រះនាមទ្រង់បានបរិសុទ្ធសូមរាជទ្រង់បានមកដល់សូមផតិទ្រង់បានសម្រេចនៅផែនដីដូចជានៅឋានសួគ៌ដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការថ្ងៃនេះសូមអត់ទោសស្ដីកំហុសរបស់យើងខ្ញុំដូចយើងខ្ញុំបានអត់ទោសដល់អ្នកដែលធ្វើខុសជាមួយនឹងយើងខ្ញុំដែរសូមគំនុំយើងខ្ញុំទៅកាន់សេចក្តីល្បួងឡើយតែសូមប្រោះយើងខ្ញុំឲ្យរួចពីសេចក្តីអាក្រក់វិញបិទរាជប្រជាស្ដានិងសេរីល្អជារបស់ទ្រង់នៅអស់កលជានិច្ចក្រោមឥទ្ធិពលនៃព្រះបន្ទូលចេញពីព្រះអង្គទ្រង់ផ្ទាល់ព្រះម្ចាស់ព្រះយេស៊ូវមានបន្ទូលមកកាន់យើងមិញមិញនេះទូលបង្គំខ្ញុំម្ចាស់ទូសូមអធិដ្ឋានយាងព្រះបរិសុទ្ធលាងសម្អាតពឹសឆ្កែព្រៃដែលកំពុងតែបំពុលឈាមនៅក្នុងបេះដូងពួកយើងខ្ញុំធ្វើឲ្យចិត្តយើងខ្ញុំម្នាក់ម្នាក់ពូលចេញសម្ដីពីមាត់សុទ្ធតែពឹសព្រោះដាក់ខ្លួនឯងដាក់ប្រពន្ធដាក់កូនដាក់ប្តីដាក់បងដាក់ប្អូននិងអ្នកជិតខាងសូមយើងព្រះបរិសុទ្ធលាងជម្រះសម្អាតពឹសឆ្កែព្រៃដែលមានជាអាចដូចតទៅនេះពឹសឆ្កែព្រៃប្រើព្រះបន្ទូលគ្រាន់តែច្បាប់សាសនាដើមដឹងខុសត្រូវប្រកាន់សិលធម៌ល្អរស់នៅក្នុងសង្គមពឹសឆ្កែព្រៃប្រើព្រះបន្ទូលគ្រាន់តែយានលើកតម្កើងភាពអាត្មានិយមសាងអំពើល្អសម្រាប់តែបំរើផលប្រយោជន៍ខ្លួនឯងពឹសឆ្កែព្រៃគ្រប់គ្រងជីវិតខ្លួនឯងយកឈ្មោះព្រះយេស៊ូវធ្វើជាចង្កូតហើយមូលបង្កាច់ព្រះអង្គតាមតែទំនឹងចិត្តពឹសឆ្កែព្រៃចូលចិត្តរិះគន់គេអ្នកនេះខុសអ្នកនោះត្រូវព្រះបន្ទូលគ្រូនេះខុសឆ្គងគ្រូនោះត្រឹមត្រូវពឹសឆ្កែព្រៃនាំគ្នាអធិដ្ឋានតាមសំណូមនិយាយដើមគ្នាទៅវិញទៅមកពឹសឆ្កែព្រៃរឹសអើងឆ្មើងកន្ទ្រើងសម្លឹងមើលអ្នកដទៃដើមភ្នែកកន្ទុយភ្នែកមើលតែគេនេះមិនស្មើខ្លួនឯងពឹសឆ្កែព្រៃគំនុំគុំគួនមិនចេះអត់ឱនមិនចេះផ្ដល់កិច្ចអភ័យទោសចំពោះខ្មាំងសត្រូវពឹសឆ្កែព្រៃសម្ដីអសរោះចិត្តលោភលន់យកពោះធ្វើព្រះយកកាពះធ្វើប្រែតឪពុករលួយបង្កបពពួកនៅតាមស្ថាប័នគ្រីស្ទបរិស័ទនានាលោភបំផ្លាញដំណឹងល្អតាមយុទ្ធសាស្ត្រសង្គ្រាមឈាមត្រជាក់ពឹសឆ្កែព្រៃដូចថ្វាយបង្គំរូបព្រះក្នុងព្រះវិហារបរិសុទ្ធដោយគម្ពីរអេសេគៀលចំពុក8សម្ដែងថារួចទ្រង់នាំខ្ញុំចូលទៅទីលានខាងក្នុងរបស់ព្រះវិហារនៃព្រះយេហូវ៉ានោះឃើញត្រង់មាត់ទ្វារព្រះវិហារនៃព្រះយេហូវ៉ានៅកណ្ដាលបាំងសាចនិងអាសនៈមានមនុស្សប្រហែលជា25នាក់បែរខ្នងដាក់ព្រះវិហារព្រះយេហូវ៉ាហើយបែរមុខទៅខាងកើតដើម្បីក្រាបថ្វាយបង្គំព្រះអាទិត្យទ្រង់មានព្រះបន្ទូលសួរខ្ញុំថាកូនមនុស្សអើយតើឯងឃើញទេថាពួកយូដាគេរាប់ថាការប្រព្រឹត្តអំពើស្អប់ខ្ពើមនៅក្នុងព្រះវិហាររបស់អញថាជាការស្រាលគេបានលើកមែកឈើគឺដុតធូបដាក់ប្រណំដល់ច្រមុះធ្វើឲ្យស្រុកនេះពេញដោយសេចក្តីច្រឡោតបណ្ដាលឲ្យអញខឹងដូច្នេះអញនឹងប្រព្រឹត្តដោយសេចក្តីក្រោធដែរភ្នែកអញនឹងមិនប្រណីឡើយអញនឹងមិនដិតមេត្តាដល់គេទេទោះបីគេអំពាវនាវដោយសម្លេងយ៉ាងខ្លាំងដាក់តិចអញក៏ដោយគង់តែអញមិនស្ដាប់ឡើយ ឯអេសេគៀលចំពុក13វិញគឺមានពឹសឆ្កែព្រៃនៅក្នុងទីនោះគឺឆ្កែព្រៃអធិប្បាយព្រះបន្ទូលចេញពីចិត្តខ្លួនឯងដោយពាក្យថាចូលស្ដាប់ព្រះបន្ទូលនៃព្រះយេហូវ៉ាព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះវេទនាដល់ពួកហោរាល្ងីល្ងើដែលទាយតាមតែអំពើចិត្តរបស់ខ្លួនឥតឃើញព្រះម្ចាស់ព្រះយេស៊ូវរស់នៅក្នុងសន្លឹកព្រះគម្ពីរឡើយពឹសឆ្កែព្រៃចរិតដូចឆ្កែចចកនៅទីដ៏តោស្ងាត់មិនបានជួសជុលចន្លោះបាក់បែកក៏មិនបានសង់កំផែងការពារជាពួកជំនុំព្រះដើម្បីគេអាចឈរមមួនក្នុងគ្រាជំនុំជម្រះនៅថ្ងៃរបស់ព្រះយេហូវ៉ាឡើយពឹសឆ្កែព្រៃឃើញការជាក់ស្ដែងកំពូតភូតភរទាយទំនាយកុហកអួតថាព្រះយេហូវ៉ាទ្រង់មានបន្ទូលតាមពិតព្រះយេហូវ៉ាទ្រង់មិនបានមានបន្ទូលមកសោះពឹសឆ្កែព្រៃពុតមាយាមុខព្រែកភ្នែកអង្កាញ់មុខបងខ្នងបាញ់មុខដំបងហៅថាគ្រូយូរយូរទៅហាក្របមាត់ស្អិតចិត្តស្អុយមាត់ធ្ងន់ដូចជាស្និតណាស់ចិត្តស្រាលដូចជាស្នោមុខស្ម័គ្រសពរោះខ្នងស្មោះដូចចោលពឹសឆ្កែព្រៃមានមួយគ្រោះថ្នាក់ជាងគេទាំងអស់គឺពឹសឆ្កែព្រៃរៃប្រាក់មកពីបរទេសយកមកសម្លាប់ក្រុមជំនុំក្នុងស្រុកប្រើសង្គ្រាមឈាមត្រជាក់មិនផ្ដល់ឱកាសពេញលេញជូនអ្នកជឿក្នុងមូលដ្ឋានថ្វាយចំពោះព្រះជាម្ចាស់ដើម្បីទទួលបានប្រពោដោយព្រះបន្ទូលសន្យាថាអ្នកថ្វាយមានពោជាងអ្នកទទួលកិច្ចការចំពោះ20ខ35នៅមានគំនិតជាច្រើនរយពាន់ទីនទៀតទៅសុទ្ធតែចរិតឆ្កែព្រៃសងមលាក់ខ្លួនពួនអាត្មាក្នុងខោអាវមិនបាក់ភ្នត់សក់មិនបាក់ភ្លីប្រជុំនៅទីជំនុំផូផង់របស់ព្រះយេហូវ៉ារបស់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមយាងព្រះបរិសុទ្ធលាងសម្អាតពឹសឆ្កែព្រៃទាំងអស់នោះដោយព្រះលោហិតដ៏មានព្រះចេស្តាកុំឲ្យមានឥទ្ធិពលមកបន្លំខ្លួនជាអ្នកកងវិលចិញ្ចឹមតែខ្លួនឯងយកកូនជាមព្រះអង្គធ្វើជាចំណីធ្វើបាបគ្នាអត្រាប្រណីប្រើគ្នាមិនគិតគូរពីការនឿយហត់អត់ឃ្លានរបស់គ្នាឡើយទូព្រះបង្គំទូសូមរឿងរ៉ាវទាំងអស់នេះថ្វាយដាច់ចំពោះទ្រង់ដោយនៅព្រះនាមព្រះម្ចាស់ដ៏មានមហិទ្ធិចេស្តាគឺព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយបើសង្ឃយល់ព្រមទាំងអស់គ្នាសូមសង្ឃលួងគ្រប់គ្រប់អង្គឆ្លើយជាគម្រប់3ដងថាអាមែនលើកទី1លើកទី2ផងអាមែនលើកទី3គម្រប់3ដងផងអាមែនសូមឆ្លើយអាមែន3ដងអាមែនអាមែននិងអាមែន។